Hello, what's up guys? សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Homie Update. I get those goosebumps every time. I need the Heimlich. Throw that to the side. I get those goosebumps every time. មានទទួលពុកដែលមែនរួចស្វែងរកផលជាមបាយហ្គេមអនឡាញគ្រូផេនមានលេអិនត្រយដោយតំណងក្នុង Facebook Page តាមរយៈ link ក្នុង description ឬតំណងមកទូរស័ព្ទលេខ0965083 0922 ដើមអូខេអានឹងខ្ញុំមកធ្វើវីដេអូតទៅជាមួយនឹងកម្មវិធីខ្ញុំបានរីខតហ្គេមរាល់ដងហ្នឹងគឺអបរងក៏បានសួរថាខ្ញុំបានរីខតនៅលើកម្មវិធីអីអញ្ចឹងខ្ញុំបានប្រាប់គាត់ហើយគឺខ្ញុំបានរីខតលើកម្មវិធីមួយដែលមានឈ្មោះថា AZ Recorder នេះហ្នឹងហើយអញ្ចឹងកម្មវិធីហ្នឹងខ្ញុំបានប្រាប់គាត់ហើយអញ្ចឹងគាត់បានสนับสนุนខ្ញុំធ្វើ setting វាខ្ញុំ setting មិនខ្មិចបានថតទៅបានរីខតទៅវាឃើញច្បាស់ល្អអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងឥឡូវយើងចូលទៅមើល setting របស់គ្នាម្ដងទៅហ្នឹងហើយអញ្ចឹងអា লাই setting ដើម្បីឲ្យសេរីវាឃើញច្បាស់នោះគឺមានតែ3លើនេះមានតែ লাই video configuration ហ្នឹងទេអញ្ចឹងគឺខ្ញុំដាក់អ្នកនេះអាច record ត្រឹមតែ HD+ ធម្មតាបានតែត្រឹមតែ 1560x720 អាហ្នឹងសម្រាប់ទូរស័ព្ទ interface បើទូរស័ព្ទធម្មតា record HD ធម្មតាទេគឺអ្នកនេះអាច record ត្រឹមតែ 1280x720 មិនកុំឲ្យវា slow ហ្នឹងហើយហើយអា লাই frame rate នេះខ្ញុំជាយឹម record ដល់60 frame per second មិនសិនអ្នកនេះអត់ត្រូវការធ្វើ slow motion នេះទេអរគេត្រឹមតែ 30 frame per second នេះវាខ្ពស់ណាស់ហើយហ្នឹងហើយអញ្ចឹងបើសិនអ្នកគ្នារៀង slow បន្តិចអ្នកគ្នាធ្លាក់មកត្រឹមតែ 25 ទៅ 24 frame តែហ្នឹងវាមើលវីដេអូទៅវាអត់ទៅរលូនមិនទៅ smooth អស់ហ្មងទេអញ្ចឹងអា light bitrate នេះក៏សំខាន់ដែរ bitrate នេះបើសិនយើងដាក់ទាបពេកវីដេអូចេញមកគឺប្រើយើងដាក់ auto គឺវាពេកខ្លះពេលវា slow វានឹងធ្លាក់ frame របស់ខ្លួនឯងអញ្ចឹងវារៀងប្រើពេកខ្លះអ្នកគ្នា record ដូចចេញប្រើហើយប៉ុន្តែបើសិនជាអ្នកដាក់12 MB per second ចឹងទៅគឺវាអត់ប្រើទេប៉ុន្តែនៅពេលវា slow គឺវា slow ទៅសាប់យកហ្មងអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាពេញចិត្តវីដេអូហ្នឹងកុំភ្លេចជួយចុច like ចុច share ណាមកផងអូខេបាយបាយអ្នកគ្នាជួបគ្នាវីដេអូបន្តបាយបាយកាត់ចិត្តបំភ្លេចបងចោលអូនអើយកាប់អត់ចិត្តនឹងអូនយូរហើយ